ជំរាបសួរលោកបរិមាក្រុមអ្នកសុស្ដីនៃការគុំកូនចាជួបជាមួយអ្នកគ្រូនៅវីដេអូទី2ចាកាលពីវីដេអូទី1អ្នកគ្រូបានបង្រៀនឲ្យកូនស្គាល់ពីអក្សរអក្សរផចាអ្នកគ្រូបានបង្ហាញបងកូនទៀតចាគឺបង្ហាញបានរូបភាពគឺបានរូបភាពកាហើយបានបង្ហាញទៅកូនចាគឺបង្ហាញបានពាក្យកាហើយបងទៀតចាគឺបានអក្សរអក្សរផអំពីចលនាអក្សរផវិញម្ដងចា
រផ